ើនេះបងប្អូននៅធ្វើនេះដូចថាមានគេស្លាប់មានគេស្លាប់ដូចជាចងកបាញ់ឯងឬមួយបាក់ហេតុអីនៅក្នុងផ្ទះអូគេរູ້យកមកបាទគេរູ້មកគេយកមកផ្ទះលោកនៅនេះហើយពេលដែលស្លាប់នៅណាក៏ដោយគឺយកមកបោកនេះចោលទៅបោះហ្នឹងបាទសពសាក់សពប្រកោជើងវាមានតាំងពីបរាំងមានតាំងពីខ្មែរមានតាំងពីអីហ្នឹងទៅពីហ្នឹងណាបាទអាធ្លុះធ្លុះនេះស្នាមក្របហើយគ្រូបាទស្នាមក្របហើយសលុបពេញអស់ហើយគ្រូជឿសុបម៉ែបងប្អូនដែលនិយមស្នេហាវិស័យគុនខ្មែរបាទឥឡូវនេះខ្ញុំបាទមកផ្ទាល់បាទក្លឹបរបស់លោកគ្រូឯកបាទពិសិដ្ឋបាទស្ថិតនៅក្នុងវត្តបាទវត្តភ្នំតូចបងប្អូនបាទដោយសារតាំងថ្ងៃនេះលោកគ្រូគាត់រៀបចំការប្រកួតថ្នាលបាទនៅបរិវេណវត្តតែម្ដងអញ្ចឹងហើយបាទខ្ញុំបាទក៏បានចោះមកផ្ទាល់ហើយគូឃើញបាទឃើញមិនថាម៉េចទេបងប្អូនបាទសង្វេកដោយសារតែគាត់យកបច្ឆាយកទៅជាទីសម្រាប់ប្រហាត់កូនសោះអីចឹងបងប្អូនតាមបច្ឆាចាស់បាទគាត់ថាវាមានសភាពធ្លុះធ្លាយបាទហើយនេះមានដានបាញ់បាទក្របពីជំនាន់សង្គ្រាមអីចឹងបងប្អូនបាទហើយមានទឹកលិចទឹកអីច្រើនតានៅក្នុងនេះគឺពិបាកយើងមើលទៅគឺពិបាកបាទនៅក្នុងបាក់វេនវត្តបាទវត្តខាងនោះបងប្អូនបាទហើយឥឡូវយើងមកនេះខាងនេះបាទគាត់ពិបាកមែនតើបាទក៏បានខាត់ពេលបាទបងប្អូនមកទស្សនាទាំងអស់នេះបាទខ្ញុំបាទនឹងចូលទៅថតខាងក្នុងហើយក៏ដូចជាបាទសួរសាក់សួរលោកគ្រូខ្លះខ្លះបាទអរគុណលោកគ្រូមកមកមុខតិចមើលគ្រូអេល្ងិតតិចអូអត់មានបូលមានអីណាគ្រូបាទបាទនេះហើយបងប្អូនមកក្លឹបរបស់លោកបងថានៅរោនេះដូចជាពីមុនមកដូចជានេះបានកន្លែងបងជាកន្លែងបូជាតាពីពីមុនមកយូរហើយបាទប្រកែតែពេលចឹងទៅខ្ញុំទៅស្វែងសង្គមលោកនៅក្នុងលើភ្នំបាទផ្ទះបាញ់គុំសំលោកមកវត្តខាត់គុំខ្មែរដើម្បីនិយាយថាពុកតាមកពីកម្មការសិទ្ធិឬមួយមកពីកម្មការខេត្តចឹងហ្នឹងបងបាទមានកម្មខេត្តកកុងមានតាំងពីភូមិធំមានតាំងពីដុលរីបាទហើយមានតាំងពីចពតមានតាំងពីបងពើយើងសក្តាមកគ្រប់ជុំគ្នាជាមួយក្នុង3 10នាក់ទាំងអស់រួម3 10នាក់ទៅទៅតែលេចចាស់ទីខ្លះទៅគូអត់មានអ្នកសម្រាប់នៅនេះទេគូអត់មានផងវាថ្មីថ្មីទេថាខ្ញុំដែរអូហើយចុះនៅវត្តនៅវត្តអត់មានទេគូវត្តអត់មានអីដែរនេះគឺកន្លែងបូជាសពពីមួយម៉ោងតែពេលកន្លែងនេះចាស់ទៅគ្រូទៅទៅគូយើងទៅធ្វើការទៅវិញបាទមកវិញគ្រូបានសាក់នឹងដេដល់ខ្លួនឯងឬក៏មិនគ្រូបានសាក់ផងដល់យើងទៅប្រាប់តាមខ្ញុំយកកូនសាស្ត្រឲ្យតាមខែទៅខ្ញុំគិតទៀតចឹងទៅដើម្បីបានលើមកទិញបាច់ចាក់រីលើគ្នាបាទទៅគ្នាទៅម្ដងអ្នកគួរញ៉ាំពីរបួនទៅបានបងយើងហាត់នៅទីតាំងនេះយើងនិយាយពីអង្គជំនួយទៅខុសខុសខាងខាងបើនិយាយទៅទៅបើបញ្ហាដាច់ជំនឿមុនបងអស់ដែលជុំចុងមហាត់ហ្នឹងបងទី1ខ្ញុំមកជួយកាក់អស់ហ្នឹងនៅក្នុងនេះគិតតែព្រៃទៅបាទធ្វើឲ្យទៅពេលយើងធ្វើអីគេបាទធ្វើនេះបាទអត់ឲ្យធ្វើទៅនេះបងអូធ្វើបាទនៅក្នុងនេះតែពេញខ្ញុំងងអូនទៅមក3រឺដាក់ខាងហីចាប់បានប្រហាត់គុណខ្មែរតាមក្នុងមករហូតធ្វើនេះបងប្អូននៅធ្វើនេះដូចថាមានគេស្លាប់ហ៎មានស្លាប់ដូចជាចងកបាញ់ឯងឬមួយបាក់ហេតុអីនៅក្នុងផ្ទះអូគេរູ້យកមកបាទគេរູ້មកគេយកមកផ្ទះលោកនៅនេះវិត្រឺបាទព្រឺចឹងក៏ហើយដល់ពេលចឹងហើយគឺខ្ញុំទៅស្វែងគុំគុំលោកឬពីឡាននេះយកដាក់នេះទៅដើម្បីយកឡាននេះប្រហាត់គុំខ្មែរបាទន័យថាឈើនេះមិនមែនជាឈើធម្មតាទេបាទមិនឈើធម្មតាទេឈើនេះជាដូចថាមានគេបាញ់ស្លាប់ខ្លួនឯងឬមួយក៏ចងកឬមួយក៏ស្អីស្អីចឹងបាទបាក់ហេតុអីដែលនេះគឺយកមកគេលោកហ្នឹងហើយមានហេតុការអ្វីផ្សេងទៀតដែរមានបើនិយាយទៅហើយនៅកន្លែងនេះបងប្អូននៅកន្លែងនេះមកទួលនេះគឺថាអ្នកស្លាប់បង្គោលជើងនេះរបស់បាទស្លាប់ច្រើនពីជំនន់សន្ទ្រាមឬយន្តត្រៀមបាទបាទទៅស្លាប់ទៅគោគេយកមកតកទុកកន្លែងចោលបាទទុកតកកន្លែងចោលហើយពីណាគេមានលុយចាំគួសំទៅយកបងអង្គទៅមកជាតាមគុំអ្នកដែលអត់គឺត្រូវគួជាកូនទីនៅទីនេះបាទហើយនេះទឹកឆ្នាំអពកបាញ់ព្រោះវាអស់នេះបាទបាញ់អស់ហើយអូននិយាយថាព្រឺរោមណាបងប្អូនយើងផងគឺអស់នេះអត់មានដែរអត់មានដែរព្រោះនេះអត់មានដែរហើយកន្លែងនោះទឹកបាញ់ឯនោះកន្លែងនោះកន្លែងអង្គបងគុំនៅបាទអង្គនៅអូកន្លែងណាគ្រូអាចជូនទៅបានជូនបានតោះទៅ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 ទ
bắt ở bóng ní chỉ cái lại ông cùng nơi mình có cùng nhau nhưng ngày bây giờ về là sập nana cái đó tôi vô một bộ chầu thì ông không bà sập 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 cô chưa nghe nên tăng vì răng nên tăng vì mai nên tăng vì ấy yên tử thì nó nó bà hãy đi tập nam cổ bà thưa thưa luôn đi nam cổ phải không bà nam cổ phải từ lúc tên nó hơi bánh chung ô sờ nam bánh nhở thật luôn nơi cái khối nguyên kiện của anh chung ô hay cái thang cao biết ba cái miếng cái bộ chiếc sọc ô ba cái miếng cái bộ chiếc sọc ba giờ mau đi mẹ đi rôm này là về đi đi chỉ chung ba đàn không mặc đi tiền là đặt chung là phò phò ba ba và mình tham bài tên một màu đấy màu mãn đấy gì màu chất màu của môi chứ gì ấy thì ca ba thuật lưu ban đây rồi bị tổ của mình chúng nó màu chất mình là làm mấy môn người của mình chất tha và ca thuật bạn bạn được cục mạng ôn đi ở phi môn tập bóng màu để không bị cầm và cài tập đi ở nhóm quân nặng và đá mười đô tay ở nhóm vay tầm bị con bay màu hậu đọc bị con mọc hay phí vay mười chương không ấy bằng cặp không khâu chương ba có chương đi có chương chạm đi tại đập phê chẳng thấy chạp đập phê nâng mà tiết nhóm cô ban của họ tạm phí sắp ta bỏ miên cục mạng bóng ôn bóng ôn dụ vây và trong hạt đá ấy nhóm anh thật những anh phải hạt hợp ô tô ban thì riêng ô tô đã lên tôi quay mua được cùng đọc phơm nhá màu lên thì là quay ban lôi nói riêng bên cây mua được đây tiết và thầy chẳng thấy cô ban màu to to này thôi thầy câu nhóm cô ban châu rô phi nhạc đáy quay trắng á và chẳng là cái mình ô tô của mình châu rô phi cô ban là hô to to này hô to hai năm sau mà tôi tên là của mình sân này nhóm được ông mình còn bay trình đọc nè hay là cái ban chân vi tam thanh đi sang này. Ồ tam thanh đi ở ban cái ban là nơi cái thế ai ai sát nào đó thấy nên ngờ tam khai tam trọng tam cung chẳng á ba như là vậy. Sơ này chặt tua sơ ban thì ấy chẳng thì các phật rút trao thừa rồi. Ồ về công tư bò tay thượng ông nơi chỉ mỗi nhóm ở đây rút trao nhóm tì còn ở tôm bay làm ban bay tôi đi đây và tại ba cam thì chỉ nhặt ngõ nhưng đã tam thì được xin điệp rồi muốn được công thông vì trong cam phút đó ba đọc phải tránh nhân công gì để tha tay vào môi thôi cái nạn cam ca chạy cầm rồi môi công tay bàn vai chân tới tôi nhom mà đây lên kia tay chỉ bàn sạn nên không ai coi được không thì dây của con bị bàn sạn nên thế tôi bàn sạn đi đôi chỉ mới lên ba mà mới phẳng nào thế ba tôi chỉ cần nát rung mà tiếp không ba cảm ơn công an của con mình nhom công chuẩn bị cam trăng ba bàn sạn đấy nhóm tay công cần nát mà thế cái này thì rung chạm màu, rung chạm nó kê do mình chạm cô thầm ram rồi ấy nó kê do nó băng thầm ram băng cái này thì nó rung chạm rung ấy chẳng á, và kê do thực nào vậy chẳng á, chẳng ấy nhưng cô tập trung tinh chế bị tham mập trang pi bình mơn chẳng á, và pi bình mơn cái bộ bài tôi thì pi mới mới thầm ram nhóm do tao chiêm chua cái đê, chua cái đê nó kê do tao mua nhỏ mở đi bạn trong bán xã mua chỗ này có khác với cha của màn đây bây mơ bây mơ hơn đây ô này bò đi cả nát men này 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 là không thắp là hai chạm bơm bằng lại như vậy xô nào lưu cũ tam thỏa miên thọp miên bánh hai giọt đời bê vật hành lại anh chẳng ấy bây giờ mong bạn bây giờ luôn tư bò tam ca bây giờ nữa bò nhưng mà hành ta ní cứ giờ bọn miên đi cả làng thì bây giờ ngày xa rưu môi cô ngày giờ được hà bọn đây chẳng á nhóm tay mình vô phải thơ mình vô chê vô mặt phai cái lại bọn không khôn rồi vui nó lại sau bôi chia không
คนละพื้นกว่าก็ละกูมันมันบ้องได้บ่บ่ภัยยมพดยายรู้มาสมใบแต่มารถกัดผมบ้าสักตรงนี่แล้วไอ้มินแตงอ้อเนี่ยบูนปรามบุยเนี่ยเนี่ยแล้วนี่ปรือสบอลของอ้อละกูบ้ามันมันไปได้กูยกไหลเธอตีไหลบักฮัตอ่ะบ้าบ้องปอนยังไงគាត់ដែរមកអង្គុយលេងនេះនឹងឯងនិយាយនោះបងប្អូនអត់ដែរមកអង្គុយលេងនេះគាត់ខ្លាចបងនិយាយទៅតែបើសិនអត់ខ្លាចទេយូរស្រមវិញយូរស្រមតែអីវិញអូបើបងប្អូនយើងចិត្តថាក៏អត់ហ៊ានចូលមកទេអត់ហ៊ានចូលទេគួរកន្លែងនេះវាអត់បានទេតាម7ដែរហើយគាត់ថាយើងជាកន្លែងខាងទី4មកបានបានសួរលោកគ្រូបានជួយតែយើងទុកជាភ្លេចសួរថាលោកគ្រូក្លឹបរបស់លោកគ្រូឈ្មោះអីគេដែរបាទក្លឹបរបស់ខ្ញុំមានឈ្មោះថាសក្ការាយគាត់ខ្ញុំទៅគុនខ្មែរសាករាជវត្តភ្នំតូចគុនខ្មែរវត្តភ្នំតូចគុនខ្មែរសាករាជវត្តភ្នំតូចគុនខ្មែរគុនខ្មែរសាករាជសាករាជវត្តភ្នំតូចលោកគ្រូគឺតាថ្ងៃមុខទៀតយើងនៅតែហាត់ទៅតនេះតដែរឬមួយក៏បើសិនជាមានលទ្ធភាពយើងដូរកន្លែងហាត់កន្លែងផ្សេងគ្រូបើនិយាយរួមខ្ញុំថាចង់ប្រាប់ពួកម៉ែបងប្អូនតែប៉ុណ្ណេះទេអបងការបង្ហាត់របស់ខ្ញុំអនិយាយបានចិត្តទាំងអស់ទីក្នុងវត្តហ្មងទីអត់មានកន្លែងណាហាត់ឲ្យច្បាស់លាស់ទេហើយទីក្រៅកន្លែងហ្នឹងទេនោះប្រាប់ថាពុកម៉ែបងប្អូនដែលនឹងមានទុនធានខ្លាំងច្រើនបើថាឲ្យខ្ញុំដើរទៅហាត់កន្លែងនោះឬមានបាយទឹកឲ្យហូបឬមួយមាន sponsor បាន sponsor ជួយអានេះខ្ញុំអាចប្រឹងពងទៅខ្ញុំអាចទៅបានប៉ុន្តែគាត់ថាកូនតើបើហាត់នៅនេះទីអ្នកក្រុមធំធំហ្នឹង65 63ចុះលោកគ្រូមកទល់ពេលនេះលោកគ្រូធ្លាប់បានទទួល sponsor ឬមួយក៏មានអំណោយដូចជាមានទីជួយអីខ្លះហើយមកទល់ពេលនេះធ្លាប់ពេលនេះបាទនិយាយរួមមានអត់មាន sponsor ដល់ខ្ញុំដល់នេះមានតែបងអូនត្រីអូនត្រីដែលមកចូលផតលមុនហ្នឹងគេបានមកនេះបាទបងនេះអរគុណខ្លាំងណាស់អរគុណច្រើនពេកជួយដូចថាជាបានកង់ហ្នឹងក៏ស្រាយទៅបានកង់បានអីហ្នឹងគេបានលុយខ្លះបាទគុកគុំពេញកយអីក៏ទៅហើយនេះបានលុបផ្សាយខនគាត់ឲ្យមកគាត់ថាវាមិនអត់ល្អទេយើងអាចកាត់បានអញ្ចឹងណាបាទចុះមានណាគេទៀតលោកដូចជាអូបងនិយាយរួមទៅខ្លាំងបំផុតដែលជួយបងគឺបងសួរកសលមិនភ្លេចទេពុកម៉ែបងអូនមិនថាជួយកលាកករូបរូបអីសូម្បីតែខ្ញុំផ្ទាល់និយាយរួមទៅជួយម៉ូតូខ្ញុំមកគ្រឿងសម្រាប់ជីវយោបាយទៅធ្វើការនៅតាម KKA ឬមួយតាមអេកេតៃដល់ខ្ញុំទៀតហើយខ្ញុំមានកម្មការជួយទៀតដល់ពេលអរគុណណាស់បងអរគុណបច្ចិតដល់ធំជេជួយដល់ចាក់ចរាឥឡូវនេះនេះថាជួយដល់ចាក់ចរាទេបងអីបាទដល់ពេលអញ្ចឹងតាមអាភុំហើយមួយចាក់ចរាណាស់ដាក់អត់ប្របាក់អញ្ចឹងគាត់ជួយនេះបាទចុះលោកគ្រូបន្សល់គាត់ថាក្រោយមានគេជួលក្លឹបថ្មីឲ្យលោកគ្រូស្អាតអីបាទបាទចុះឈ្មោះក្លឹបចាស់ដែលជាឈ្មោះដើមរបស់ភូមិរបស់ស្រុកដែលមានប្រវត្តិពីដើមឡើយមកអញ្ចឹងណាលោកគ្រូដូរឯងអានឹងក៏យើងគិតមើលទៅមកបងៗយើងប្របាក់យើងស្គាល់ទួពីដូចថាក្នុងវត្តកៅអភិជាអញ្ចឹងណាបងលោកគេដាក់ឲ្យអញ្ចឹងបើថាលោកតាតែឈ្មោះនឹងលោកគេដាក់ឲ្យទៀតបាទដល់ពេលថាឥឡូវញោមខ្វះខាតខ្លាំងណាស់ហើយនៅកន្លែងនេះក៏ប្របាក់ដែរឥឡូវបើសិនជាញោមចង់ទៅកន្លែងគេដែលគេចាំហើយឬមួយដាក់ឈ្មោះថ្មីគាត់អនុញ្ញាតឲ្យគឺខ្ញុំនឹងឲ្យគេបានទៅហើយចុះបើសិនជាលោកគាត់អនុញ្ញាតឲ្យប្រើឈ្មោះនឹងដដែលយកទៅដាក់ក្លឹបថ្មីតើលោកគ្រូសប្បាយចិត្តទេអាហ្នឹងសប្បាយចិត្តខ្លាំងហ្មងសប្បាយចិត្តខ្លាំងហ្មងព្រួយបានលោកដាក់ឲ្យចឹងទៅដើម្បីថាឲ្យនៅជាប់កេរ្តិ៍ឈ្មោះនៅក្នុងវត្តរហូតជាប់កេរ្តិ៍ឈ្មោះហើយបើសិនជាមានឈ្មោះនឹងជាប់ទៅក្លឹបថ្មីក៏ល្អម្យ៉ាងដែរដោយគេហៅថានឹកឃើញប្រវត្តិគេហៅថាដល់ជួចចត់បាទបាទស្រុកបាទហើយជួចចត់ហើយដូចជាឃើញបាទហើយលោកគ្រូមកសំណួរទៀតលោកគ្រូអាចឆ្លើយបានឆ្លើយបានឆ្លើយអត់បានមិនឆ្លើយទេបានបានបានរឿងបច្ច័យលោកគ្រូក្នុងវត្តឯដាក់មានហັບខាងសម្រាប់ទ្រទ្រង់ក្លឹបសម្រាប់បច្ច័យសម្រាប់យកកសាងពួកអីក្លឹបនេះក្លឹបរបស់អ្នកភូមិអ្នកស្រុកអីចឹងមានទេលោកគ្រូបានបងនិយាយរួមតាមត្រង់គឺអត់មានទេអត់មានទេអត់មានតែម្ដងអបងនិយាយរួមទៅថាលោកនៅនេះកសាងក្រានដែរតែពេលខ្ញុំមិនចង់បានពីលោកទេគាត់តែមានកន្លែងជ្រកហាត់ប្រែជាមិនសុខបានបាទហើយមួយទៀតបានទៅគាត់ប្រងដែរគាត់វិមុនមកហ្នឹងគាត់ឲ្យមិនដែរទៅយើងបានយកពីលោកគេចាក់ពីតាមនេះដែរបាទនេះហើយបងប្អូនជាទឹកចិត្តលោកគ្រូឯកពិសិដ្ឋបាទដែរគាត់ជាគ្រូបង្ហាត់បាទបណ្ដាកូនខ្មែរទួតែកន្លែងមិនល្អមិនសមរម្យតែគាត់មានដេះដូងធំ
và sống rạp chuối khôn khmai sọc tay khôn khmai.